ទីស្នាក់ការអង្គការសហជីវជាតិហើយជាប្រវត្តិថ្មីយើងមើលទៅឃើញទង់ជាតិថ្មីយើងចម្រុះជាមួយនឹងទង់ជាតិសាសនាដីនៅក្នុងពិភពលោកអញ្ចឹងនៅផ្នែកទីចំពោះមកអាត្មានេះគឺជាទីតាំងទីស្នាក់ការអង្គការសហជីវជាតិនៅបូរីញូវយ៉កនៅសហរដ្ឋអាមេរិកហើយថ្ងៃនេះជាថ្ងៃសំខាន់សម្រាប់បរិយាយុគទីស្នាក់ការអង្គការសហជីវជាតិនឹងគឺប្រារព្ធពិធីវិសាខ UN ថ្ងៃទី20ឧសភា2024COVID រយៈពេល3ឆ្នាំកន្លងទៅនោះយើងអត់បានប្រារព្ធធ្វើទេតែដូចឆ្នាំនេះចាប់ដើមចាយទឹកថ្មីហើយជាវិសាខUN ដែលវិសាខ UN នេះមានសារៈសំខាន់សម្រាប់ការគ្រប់គ្រងលើចំណុច3ទី1ផ្ដោតលើសាសនាពុទ្ធសិទ្ធិមានន័យថាពុទ្ធសាសនិកទូទាំងពិភពលោកគឺមានសិទ្ធិជំនឿសេរីភាពក្នុងជំនឿមានន័យថាសម្រាប់ពុទ្ធសាសនិកទាំងអស់លើពិភពលោកអាចមានការប្រកបធ្វើទី2អាស្រ័យលើការសិក្សារៀនសូត្រធម៌វិន័យទៅឃើញថាពុទ្ធសាសនានេះជាធម្មនិតិឬធម្មភាវៈមានន័យថាជាច្បាប់ធម្មជាតិសម្រាប់ដឹកនាំមនុស្សសកលយើងនេះឲ្យមានសុខសន្តិភាពសម្រាប់មនុស្សហើយនិងសម្រាប់សង្គមជាតិសម្រាប់សង្គមពិភពលោកហើយទី3ជាវិសាសលក្ខណៈមានន័យថាព្រះសម្មាសម្ពុទ្ធតាំងពីព្រះអង្គប្រសូតត្រាស់ដឹងនឹងព្រះនិព្វានគឺសត្វសង្ឃតែផ្សារភ្ជាប់ជីវិតព្រះអង្គជាមួយនឹងធម្មជាតិទាំងអស់ពេលប្រសូតក៏ក្នុងព្រៃត្រាស់ដឹងក៏ក្នុងព្រៃព្រះនិព្វានក៏ក្រោមដើមឈើចឹងហើយជាសារមួយជូនដល់សាធារណជនឲ្យស្រឡាញ់ធម្មជាតិដូចព្រះអង្គដែរក៏សូមអនុមោទនា